បាទសួស្តីបងប្អូនអ្នកគ្នានេះគឺជាវីដេអូបើកប្រអប់តើបូមទលី Makita ដែលដំណើរការដោយថ្ម 18V បាទ lithium ion មួយនេះណាបងប្អូនអ្នកគ្នាចំពោះមួយប្រអប់នេះតែម្ដងមានលេខកូដ DCL184RF បាទ DCL184RF គឺជាលេខកូដមកប្រអប់ហ្នឹងតែម្ដងណាបងប្អូនអ្នកគ្នាហើយរូបនៅលើហ្នឹងគឺមានបញ្ជាក់ថាមកជាមួយនឹងថ្មមកគ្រាប់បាទហើយនឹងឆ្នាំងសាកមួយបាទហើយឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ Cordless cleaner ហើយនេះមានសញ្ញា LST 18V ចឹងមកបាទអូខេផ្នែកកណេះវិញគឺយើងឃើញមានបាទរូបមួយចំនួនបាទដូចជានេះគេដាក់ត្រាយម៉ូទ័រហ្នឹងគឺបូមបាទបូមបានថាប្រភេទសម្រាមស្ងួតបាទហើយមានថង់បាទហៅថាថង់ទុកទលេបាទ50បាទអធិស្ឋាន500 មីលីលីត្រហ្នឹងហើយ500 មីលីលីត្រ speed select select ទៀតអូខេហើយនេះគឺបាទមាន pole LED សម្រាប់បញ្ជាក់ថាវាអស់ថ្មផ្សេងហើយនេះគឺបាទកុងតាក់ដំណើរការក៏ដូចជាកុងតាក់បិទហើយនេះគឺជា accessory បាទហើយនេះគឺបាទការប្រើប្រាស់ក៏ដូចជាថង់ទុកទលីហើយនឹងមានមកជាមួយនឹងកាបូបមួយអូខេបាទអញ្ចឹងគោលម្ដងខ្ញុំធ្វើការបើកប្រអប់ចង់ឲ្យបងប្អូនទាំងគ្នាឃើញពីរូបរាងរបស់វាពិតនៅពេលដែលបងប្អូនទាំងគ្នាសម័យទៅលើការងារគឺត្រូវជាមួយនឹងការងារឬអត់បើមិនជាត្រូវមួយការងារយើងពេញទៅវាមិនខំម្ដងអញ្ចឹងណាអូខេបាទវាលយត្រង់ថាមកជាមួយនឹងនេះបាទកាបូបមួយដ៏ស្រស់ស្អាតបងប្អូនទាំងគ្នាបាទខ្ជូតហ្មងបងប្អូនទាំងគ្នាខ្ជូតហ្មង super nice មាន logo brand បាទកាបូបហ្នឹងអែមមានកន្លែងនេះខ្ពក់បាទជាមួយនឹងខ្សែរបស់វាស្ពាយបាទនេះអែមណាហើយនៅផ្នែកខាងក្រោមម្ដងនៅផ្នែកខាងក្រោមគឺមានកន្លែងជើងទប់4ទៀតអូខេបាទខាងនេះក៏ដូចគ្នាមានកន្លែងខ្ពក់ណាអូខេនេះយួរតោះខ្ញុំធ្វើការបើកអូខេយើងឃើញមានសភៅណែនាំពីការប្រើប្រាស់បាទ Cordless cleaner DCL184 បាទនេះគឺរបៀបប្រើប្រាស់ទាំងអស់ណាបងប្អូនអ្នកគ្នាមានតាំងពីរបៀបដាក់ថ្មចូលដាក់ dust bag របស់វាបាទកុងតាក់កំពូលណាហើយមានកន្លែងមើលគ្រប់បែបយ៉ាងនេះបាទបងប្អូនទាំងអស់គ្នាទិញយកទៅប្រើប្រាស់បងប្អូនអ្នកគ្នាមើលពីបាទ spec របស់វាក៏ដូចជាបាទការប្រើប្រាស់របស់វានឹងទៅបាទទើបយើងប្រើត្រូវបច្ចេកទេសណាអូខេបាទមានរបៀបដាក់ accessory បាទអូខេច្រើនណាបងប្អូនអ្នកគ្នាអត់យើងមកមើល spec វាបន្តិចបាទ dust bag របស់វាគឺ500 មីលីលីត្របាទជាមួយនឹង paper យើងអាចប្រើជាមួយ dust bag មាន2មាន dust bag ធម្មតាហើយនិង paper របស់វាបាន330 មីលីលីត្របាទហើយរយៈពេលនៃការប្រើប្រាស់ជាមួយនឹងថ្ម3អាំពែគឺបាទ80នាទីជាមួយនឹងលេខ1បាទលេខ2 30លេខ3 20នាទីបាទថ្ម3អាំពែហ្នឹងហើយទម្ងន់របស់វា2គីឡូបាទ2គីឡូ2ខាំបាទប្រើខ្សែសង្សាបាទនេះគឺបានធានាបាទបានធានារបស់វាបាទខាងក្នុងហ្នឹងមានបាទខ្សែស្ពាយបាទមាន logo brand នៅលើនឹងទៀតណាអែមមែនតែន very nice ហ្មងហើយអ្នកបូមបាទបូមនៅលើបាទពុកអីផ្សេងណាបាទបូមនៅលើកៅអីដងតបាទបូមនៅលើបាទចង្អោប្រអួចឬក៏ម៉ាស៊ីនត្រជាក់ឬស្អីផ្សេងៗហើយបូមនេះយើងអាចកាច់បានណាបងប្អូនអ្នកគ្នាបាទនេះកាច់បានទេអូខេនេះដងតបូមកន្លែងចង្អៀតណាកន្លែងក្លៀតដូចជាបាទកែងពុកកែងសាឡុងអីហ្នឹងគឺយើងបូមតាមនេះអូខេនេះផ្នែកខាងផ្លុំយើងភ្ជាប់កតុយរបស់វាយើងអាចផ្លុំបានខ្លះហ្នឹងបងប្អូនអ្នកគ្នាបាទកម្លាំងរបស់វាល្មមក្នុងការផ្លុំបាទហើយមកជាមួយនឹងបាទ paper dust bag ហ្នឹងចំនួន5នៅក្នុងហ្នឹងបាទគឺមានលេខកូដ19 45 66 ដក 1បាទគឺជាបាទលេខកូដរបស់បាទនេះ paper dust bag ហ្នឹងហើយបាទហើយនេះបូមនៅលើបាទកម្មញ្ញៃបាទនេះសម្រាប់បូមលើកម្មញ្ញៃនេះបាទគឺមានចុងស្រួចដើម្បីកោសកម្មញ្ញៃណាកោសកម្មញ្ញៃឲ្យវា
ឲ្យវាចេញដីមកយើងធ្វើការបូមបាទនៅក្នុងឡាននៅក្នុងអីផ្សេងបាទមាន logo brand Makita ផុសនេះទេណៃហ្មងបាទបានភ្ជាប់មកជាមួយនឹងថ្ម3 ampere បាទ3 ampere 18 volt ហ្នឹង3 ampere មួយកូនលេខកូដរបស់វានៅផ្នែកខាងក្រោយ BL18 បាទ 30B អូខេបាទបាទមានថ្ម4កាំស្រាប់អូខេបាទមកជាមួយនឹងឆ្នាំងសាកមកជាមួយនឹងឆ្នាំងសាកបាទ weight fast charge លេខកូដ DC18RC បាទនេះគឺមានដង្ហាលបាទដង្ហាលមកខបហ្នឹងស្អំកប់ថ្មត្រជាក់ណាហើយថ្ម3 ampere នេះសាកតែ22នាទីពេញអូខេគឺបែបនេះខាងក្រោយឲ្យដូចរបស់វាបាទនៅលើនេះគឺមានភ្លើងបាទ3ពណ៌បាទពណ៌ក្រហមពណ៌បៃតងនិងពណ៌លឿងណាចឹងយើងស៊ូមតិចវិញអូខេឥឡូវយើងមកមើលជាមួយនឹង motor នេះម្ដងបាទខាងក្រោយនេះបាទ Makita DCL184 18V ណាកន្លែងនេះបើកជាមួយនឹងកន្លែងដាក់ dust bag បាទនេះមកជាមួយនឹងប្រភេទបាទ fiber គេថា fiber បាទអានេះយើងប្រើរយៈពេលប្រហែលជា 3-4 ដងពេញ 3-4 ដងឬ 6-7 ដងអញ្ចឹងទៅបាទយើងធ្វើការចាក់ចោលណាពេញចាក់ចោលច្រើនដងប្រហែលជា 6-7 ដងយើងធ្វើការបោះចោលណាបងប្អូនអរគ្នាកុំបន្តប្រើទៀតហើយហាមឲ្យវាត្រូវទឹកអត់បោកបានទេបងប្អូនអរគ្នាបើសិនជាបោកត្រូវទឹកអីផ្សេងៗគឺធ្វើឲ្យវារីកណានេះជាន់នេះយើងដាក់តាមត្រូវបងប្អូនគ្នាដាក់ប៉ុណ្ណឹងអូខេពេលបើកយើងឆ្កឹះទៅនេះបាទបើកបាទនៅផ្នែកខាងលើគឺមានបាទប៊ូតុងបិទប៊ូតុងបើកណាមាន3លេខនៅនេះបាទហើយខ្សែស្ពាយយើងអាចខ្ពុះនៅនេះណាខ្ពុះនៅនេះបាទដើម្បីស្ពាយបូមនៅពេលដែលយើងបញ្ចប់ការស្ពាយបូមយើងអាចខ្ពុះនៅនេះម្ដងណានេះខ្ពុះនៅនេះខ្ពុះនៅជាមួយនឹងកតាបណាអូខេពួកមួយកតាបនៅចំពោះមុខងារផ្នែកផ្លុំវិញនេះផ្នែកខាងនេះបាទផ្នែកផ្លុំណាយើងមានកលឹះនេះបាទមានកលឹះនេះហើយនឹងកលឹះនេះសោកបាទសោកកលឹះនេះមកចូលមកបាទបន្តទៀតយើងរុញនេះចូលបាទអញ្ចឹងនេះផ្នែកផ្លុំថ្មដែលមកជាមួយបាទដាក់ចូលបាទនៅពេលយើងដាក់ថ្មគឺនេះបងប្អូនអរគ្នាមើលផ្នែកខាងនេះណានេះចង្អុលថ្មរួចតាំងកលឹះនេះអូខេចូលដកចេញចុចប៊ូតុងពណ៌សដកចេញដាក់ចូលដកចេញអូខេចុចប៊ូតុងដំណើរការបាទចំពោះការប្រើប្រាស់នេះគឺយើងមើលតាមហ្នឹងណាបងប្អូនគ្នាគឺចុចដំបូងលេខ2បន្ទាប់មកគឺលេខ3បន្ទាប់មកទៀតគឺលេខ1បាទនៅពេលយើងចុចដំបូងគឺលេខ2ដាច់ខាតអូខេចំពោះកន្លែងនេះវិញយើងញុកកន្លែងនេះណាចង់ចោលកន្លែងហ្នឹងអូខេកន្លែងនេះនៅពេលដែលវាបាទអស់ភ្លើងអស់ថ្មបាទថ្មអស់ណាគឺវាលោតភ្លើងពណ៌ក្រហមនេះអូខេផ្នែកខាងនេះគឺមាន logo បាទ Makita ផុសបាទមាន logo ផុសអូខេនៅជើងថ្មតានេះគឺមានបាទមានសញ្ញា LST របៀបដោះចេញបងប្អូនអរគ្នាចុចកន្លែងកន្លឺនេះចុចបាទចុចវាហើយទាញមកអូខេបាទនេះស្រួលប្រើបាទអញ្ចឹងចំពោះវីដេអូបើកប្រអប់ motor បូមទូលី Makita ដែលដំណើរការដោយថ្ម 18V lithium ion ដែលមានលេខកូដ DCL184RF ខ្ញុំបាទមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនអ្នកគ្នាមានចំណាប់អារម្មណ៍ comment នៅខាងក្រោមណាបងប្អូនអ្នកគ្នាបាទជួយ like ជួយ share បាទជួយ subscribe ជួយចុចកណ្ដឹងមួយបាទបាយបាយបងប្អូនអ្នកគ្នា